ីថ្ងៃនេះខ្ញុំបាទមីស្ទ័របេនជាមែននឹងនាំអ្នកទាំងអស់គ្នាឲ្យទៅបានស្គាល់នៅរូបចម្លាក់ផ្លៃបំផុតនៅជុំវិញពិភពលោកទាំង13ដែលមិនគួរឲ្យជឿថាអាចកសាងឡើងបានពិតប្រាកដសប្តាហ៍នេះណាបាទពិភពលោកយើងជាពិភពនៃเทคโนโลยีសម័យថ្មីដែលបានធ្វើឲ្យអ្នកសិល្បៈជាច្រើនអ្នកអាចប្រើបច្ចេកវិទ្យាមកផ្សេងផ្សំជាមួយសិល្បៈបានរហូតដល់បង្កើតបានជារូបចម្លាក់យ៉ាងស្អាតស្អាតហើយមើលទៅរស់រវើកបំផុតតើទទួលស្នាទាំងអស់គ្នាថាតើវាពិតជាអស្ចារ្យមានឬអត់ដោយចាប់ដើមពីលំដាប់ទី3តទៅចម្លាក់ក្បាលមនុស្សសម្រាប់រូបចម្លាក់ដ៏អស្ចារ្យមួយនេះណាបាទជាស្នាដៃរបស់ជនជាតិអេស្ប៉ាញដែលតាំងនៅប្រទេសកាណាដាដោយរូបរាងរបស់ចម្លាក់មួយនេះធ្វើអំពីសរសៃដែកបត់ជារូបក្បាលមនុស្សដូចអ្នកទាំងអស់គ្នាបានឃើញតែមើលទៅគួរឲ្យទាក់ទាញខ្លាំងណាស់ដាប់ទី12រូបចម្លាក់មនុស្សតខ្លួនហើយសម្រាប់ចម្លាក់ចម្លែកមួយនេះណាបាទជាស្នាដៃរបស់ជនជាតិកូរ៉េដែលចម្លាក់តាំងនៅញូវយ៉កឯនោះរូបចម្លាក់នេះមានកម្ពស់7ម៉ែត្របើមើលទៅដោយភ្នែកទទេមួយភ្នែកទៅវាពិតជាគ្មានទីបញ្ចប់នោះទេមែនអត់សម្រាប់រូបចម្លាក់មួយនេះដាប់ទី11រូបចម្លាក់ខ្មោចនេះណាបាទជារូបចម្លាក់ដែលបានតង់ឡើងតាមពពួកខ្មោចនិងបិសាចកាលពីសម័យមុនហើយពេលយប់រូបចម្លាក់ទាំងអស់នេះនឹងមានពន្លឺពណ៌ក្រហមពីខាងក្នុងដើម្បីបន្ថែមកម្ដៅបន្តិចដូចដែលអ្នកទាំងអស់គ្នាបានឃើញលំដាប់ទី10ចម្លាក់កំពេចអណ្ដែតសម្រាប់រូបចម្លាក់មួយនេះវិញណាបាទមានបានកាត់តអីនឹងទេវាត្រូវបានកសាងឡើងដោយស្នាដៃជនជាតិញូហ្សេឡង់ដែលរូបចម្លាក់មួយនេះធ្វើឲ្យយើងមើលទៅពិតជាមានការសង្ស័យថាតើវាអាចអណ្ដែតបានឬទេតែតាមពិតទៅរូបកំពេចនេះត្រូវតែលួចដែលយើងមើលគឺតែមិនឃើញដើម្បីទាញឲ្យវាអណ្ដែតបានលំដាប់ទី9ចម្លាក់ទំនៀងផេនដីសម្រាប់រូបចម្លាក់មួយនេះវិញគឺបានប្រឆាំងទៅនឹងច្បាប់រូបវិទ្យាខ្លាំងណាស់ដែលសិប្បករជនជាតិពូឡូអង្កិតអាចកសាងរូបចម្លាក់ទំនៀងផេនដីនឹងកម្លាំងខ្យល់បានដោយគ្មានអ្វីមករំខានវាឡើយដោយបង្កើតបានជារូបចម្លាក់ដ៏អស្ចារ្យនិងប្លែកបំផុតរហូតដល់យើងត្រូវលន់មាត់មានចសើរមែនតើសម្រាប់ទី8ចម្លាក់លើផ្ទៃកំរាលសម្រាប់ផលិតផលមួយនេះវិញគឺតាំងនៅកន្លែងរាជការនិងរោងល្ខោនរបស់ប្រទេសនេធែលែនដោយដីនៅទីនោះជ្រាយហើយបែកចេញជារូបអ្នកវ៉ាយអូលីនផុសចេញដូចដែលបានឃើញដែលបង្កើតបានជាចម្លាក់ដ៏គួរឲ្យចាប់អារម្មណ៍មួយផងដែរលំដាប់ទី7ចម្លាក់ឡានហោះសម្រាប់ផលិតផលចម្លាក់នេះកសាងដូចចម្លាក់រថយន្តរត់លើងលើផ្ទៃអាកាសគ្មានទីបញ្ចប់ដែលវាតាំងនៅកន្លែងតាំងពីពើរថយន្តដល់ទំនើបមួយនៃសហរដ្ឋអាមេរិកសម្រាប់ទី6ចម្លាក់ gender ទៅឋានសួគ៌សម្រាប់ gender ទៅកាន់ឋានសួគ៌មួយនេះគឺស្ថិតនៅប្រទេសអូស្ត្រាលីដែលអាកំបាំងរបស់វាគឺកម្ម gender នីមួយៗកាន់តែទុយទៅទុយទៅធ្វើឲ្យយើងមើលទៅដោយកម្ម gender នេះគ្មានទីបញ្ចប់អញ្ចឹងឯងនេះគឺជាសមិទ្ធផលដ៏ល្អប្រណិតពោពេញទៅដោយគំនិតច្នៃប្រឌិតផងដែរសម្រាប់ទី5ចម្លាក់ដំរីលេងក្បាច់សម្រាប់រូបចម្លាក់មួយនេះណាបាទស្ថិតនៅប្រទេសបារាំងដោយសមិទ្ធផលនេះបានទទួលគំនិតច្នៃប្រឌិតពីទិសដីថាដំរីអាចប្រើប្រមួយលើទម្ងន់ខ្លួនបានពីផ្ទៃកំរាលទើបអ្នកកសាងបានកសាងចេញជារូបរាងបែបនេះទៅដែលមើលទៅពិតជាប្លែកហើយអស្ចារ្យផងដែរសម្រាប់ទី4ចម្លាក់នៃលឿនរីឯសមិទ្ធផលមួយនេះវិញត្រូវបានកសាងដោយប្រើបំណែកកែវធ្វើខៀវស៊ីដួចមកតបជាគ្នាបង្កើតបានជារូបរាងមនុស្សខ្លះទីដោយប្រើល្បឿនលឿនបំផុតស្ទើរតែមើលមិនទាន់នេះគឺជាចម្លាក់ដែលនឹកស្មានមិនដល់ហើយអស្ចារ្យមួយផងដែរសម្រាប់ទី3ចម្លាក់ស្ត្រីដេកក្នុងទឹកសម្រាប់ចម្លាក់នេះវិញត្រូវបានសាងឡើងដោយហ្វូមនឹងដេកបង្កើតជារូបក្បាលនិងជើងរបស់មនុស្សស្រីហើយមើលទៅដូចជាមានមនុស្សស្រីកំពុងតែដេកត្រាំទឹកអញ្ចឹងរូបមួយនេះស្ថិតនៅប្រទេសអាល្លឺម៉ង់
ចម្លាក់ទី2ចម្លាក់ទេពធីតាធាក់ពីឋានសួគ៌ចម្លាក់មួយនេះមានឈ្មោះថាទេពធីតាដែលមានរូបរាងខុសប្លែកពីការកើតរបស់មនុស្សមួយភេទធំយ៉ាងខ្លាំងអ្វីដែលខុសគឺទេពធីតាមួយអង្គនេះជារូបចម្លាក់ស្ត្រីចាស់ជរាដែលមានស្បែកយាចាស់ពពេញដោយស្នាមនឹងសក់ក្រញ៉ាញ់ពើសពេញក្បាលជាមួយនឹងស្លាបថាធំដូចទៅនឹងស្លាបមិនដេកកាប់មុខនៅលើដីតែថាយើងមើលទៅដូចជារបស់ពុតខ្លាំងណាស់វាត្រូវបានធ្វើឡើងពីខ្លាញ់មនុស្សសុទ្ធរួមនឹងស៊ីលីកូនដែលអ្នកសាងរូបនេះបាននិយាយថាវាគឺជាការផ្សេងសំសិល្បៈដូចរបស់ពុតលើពីការកើតដោយសម្អាងលើធម្មជាតិរបស់ទេពធីតារឿងធម្មតារបស់លោកដែលបង្កើតបានជាស្ត្រីចាស់ជរាព្រោះថាទេពធីតាធាក់ពីឋានសួគ៌គឺជាអ្នកដែលគ្មានវេទមន្តអស់ធម្មពលដែលត្រូវធ្វើតាមព្រះចៅឬជួយសង្គ្រោះអ្នកដទៃបាននោះឯងលំដាប់ទី1ចម្លាក់ក្រមទឹកនេះនៅបាទគឺជាចម្លាក់ដែលសាងឡើងដោយដេកនិងស៊ីម៉ងដែលរូបចម្លាក់ទាំងអស់នេះត្រូវបានយកទៅតាំងទុកនៅក្រមមហាសមុទ្រហើយពេលវេលាកន្លងផុតទៅយ៉ាងយូររូបចម្លាក់ក៏ខ្លាចជារូបដូចដែលយើងបានឃើញនេះឯងហើយពពួកចម្លាក់ទាំងនេះក៏បានស្ថិតនៅគូជាមួយនឹងទឹកសមុទ្រយ៉ាងយូរសម្រាប់ទឹកប្រកំក្រមទឹកពពួកនេះបានកើតចេញពីការគិតដ៏អស្ចារ្យរបស់ Jason Taylor អំពីប្រជាជនកាណាដាតបជាប់ជាមួយនឹងសិល្បៈសម័យថ្មីបញ្ចូលជាមួយនឹងបរិស្ថានដែលចម្លាក់ទាំងនេះស្ថិតនៅក្រមមហាសមុទ្រទឹកថ្លាមានសរជាជ្រៅនោះទេក៏ព្រោះទឹកអូរនេះមួយទឹកបានទៅទស្សនាឬក៏ជួនកាលចូលទៅទស្សនាដោយទូកកញ្ចក់ចំពោះអ្នកដែលបានទៅទស្សនានៅបាតទន្លេនេះនឹងទទួលបាននៅសេចក្តីសុខជាមួយនឹងធម្មជាតិក្រមបាតទន្លេស្រស់ស្អាតនៅប្រទេសណូអេសុយឡាដែលវាជាចម្លាក់ដ៏ស្រស់ស្អាតហើយអស្ចារ្យខ្លាំងណាស់ចំពោះកន្លែងនេះហើយទាំងអស់នេះគឺជារូបចម្លាក់ដ៏អស្ចារ្យទាំង13ហើយប្លែកៗបំផុតដែលសឹងតែមិនគួរជឿថាអាចកសាងបានឡើងពិតប្រាកដតើអ្នកគិតដូចម្តេចដែរចំពោះវីដេអូនេះអាចខមមិននៅខាងក្រោមវីដេអូបានហើយបើពេញចិត្តចុច Like និងចុច Share ផងណាចំពោះវីដេអូលើក្រោយតាក់ទងនឹងរឿងអ្វីសូមកុំភ្លេច Subscribe ដើម្បីកុំឲ្យផ្លាត់ណាបាទសម្រាប់វីដេអូនេះខ្ញុំបាទ Mr. Benjamin សូមជម្រាបលាបាយបាយ